បោះឆ្នោតត្រូវតែបោះប៉ុន្តែជនណាក៏ដោយដែលក្បត់ជាតិឬក៏បំលែងសន្តិភាពมันត្រូវបានទទួលការអត់អោនអ្នកខ្លះកំពុងតែអំពាវនាវឲ្យកម្លាំងប្រាវុធបាញ់រដ្ឋាភិបាលអ្នកខ្លះកំពុងតែអំពាវនាវឲ្យព្រះមហាក្សត្រចុះចេញពីរាជបល្ល័ង្កផ្ដួលរំលំរំលាយចោលរបបរាជានិយមប្រហែលជាឯកឧត្តមអគ្គរដ្ឋទូតអាចសិក្សាយល់ប្រមាណខែមុនហើយប្រមាណថ្ងៃមុនប្រមាណអាទិត្យមុននេះមានគេអំពាវនាវឲ្យស្ដេចចុះចេញពីតំណែងតើក្នុងឋានៈយើងជារាជរដ្ឋាភិបាលកងកម្លាំងប្រាវុធនិងប្រជាជនកម្ពុជាមានភារកិច្ចការពារព្រះមហាក្សត្រទេមានភារកិច្ចការពាររាជបល្ល័ង្កទេមានភារកិច្ចការពាររបបប្រជានិយមអាស្រ័យធម្មនុញ្ញទេហើយយើងមានភារកិច្ចការពារសក្តិសិទ្ធិសានរបស់យើងទេយើងមានបោះឆ្នោតត្រូវតែបោះប៉ុន្តែជនណាក៏ដោយដែលក្បត់ជាតិឬក៏បំលែងសន្តិភាពมันត្រូវបានទទួលការអត់អោនហើយចូលរួមក្នុងដំណើរការប្រជាធិបតេយ្យព្រោះតែឯងចង់បានអំណាចដោយមតិយោបាយមិនប្រជាធិបតេយ្យដូច្នេះខ្ញុំក៏មិនត្រូវអត់អោនឲ្យណែដែរក្នុងពេលដែលខ្ញុំកាន់អំណាច